see the one with Angelina Jolie. ជំរាបថាជំរៀងដែលខ្ញុំច្រៀងនោះណាមិនមែនសាក់មហោរីដូចដែលអ្នកទាំងអស់គ្នាបានឮពីដើមទេចា៎ដូច្នេះនៃមហោរីនឹងជានៃថ្មីហើយខ្ញុំមានមិត្តភក្តិម្នាក់ដែលគាត់បានតែងបទនឹងអង្កលខ្ញុំនៅរដ្ឋមីនីសូតាលោកនឹងឈ្មោះលោកអឹងមេងក្រុយចា៎គាត់ជាកូនសាលោកសិនហុកថាន់ហើយឥឡូវគាត់ស្លាប់ហើយចា៎គាត់ស្លាប់តាំងពីឆ្នាំ 1900 រយ 90 ចឹងចា៎ហើយបទនឹងគាត់តែងឆ្នាំ 1900 រយ 80 មួយនឹងរដ្ឋមីនី